Hello guys, today I have two English words to discuss with you. One is afraid and another one is scared of. Okay, let's go to see together. បាទជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់និយាយពាក្យអង់គ្លេស2ដើម្បីមកជាការបង្ហាញដល់អ្នកទាំងអស់គ្នាក្នុងការប្រើប្រាស់ពាក្យ scared ហើយនិង afraid បាទពាក្យ scared ហើយនិងពាក្យ afraid គឺជាគុណនាមដែលពិពណ៌នានៅអារម្មណ៍របស់យើង adjective that talking about feeling emotion ឧទាហរណ៍ពាក្យខ្លាចมันចេញពីអារម្មណ៍មែនទេឧទាហរណ៍ថាយើងខ្លាចខ្មោចខ្លាចដង្កូវខ្លាចកតលខ្លាចកលាតគឺកាត់ចេញពីអារម្មណ៍ហ្នឹងគេហៅថា adjective of feeling បាទអញ្ចឹងសម្រាប់ adjective ត្រូវតែប្រើជាមួយនឹង verb to be យ៉ាអញ្ចឹងក្នុងន័យនេះគឺ scared of ហើយនិង afraid of គឺមានន័យដូចគ្នាយើងប្រើយ៉ាងម៉េចក៏បានដែរប្រើដូចគ្នាគឺ plus ជាមួយនឹង of preposition ឧទាហរណ៍ថា I am scared of ghosts ខ្ញុំខ្លាចខ្មោចឬក៏ I am afraid of ghosts ខ្ញុំខ្លាចខ្មោចណាអញ្ចឹង afraid of ប្រែថា be afraid of or scared of something តែខ្លាចអ្វីមួយណាឧទាហរណ៍ថាshe is afraid of she is scared of the dark okay he is scared of scorpion ហ្នឹងគឺប្រែមកថាខ្លាចទេបងហ្នឹងន័យមួយទៀត be afraid to do something or be scared to do something មានន័យថាខ្លាចមិនហ៊ានធ្វើអ្វីមួយខ្លាចមិនហ៊ានធ្វើអ្វីមួយ be afraid or scared to do something មានន័យថាយើងខ្លាចអត់ហ៊ានធ្វើអ្វីមួយឧទាហរណ៍ថាshe is afraid to speak English I am afraid to swim in the river she is afraid to swim in the river អញ្ចឹងនាងខ្លាចអត់ហ៊ានហែលទឹកហើយចឹងបងនាងខ្លាចអត់ហ៊ានហែលទឹកស្អីដែលសាប់អត់ចេះហែលទឹកអូខេនិយាយទៀតមួយឧទាហរណ៍ទៀតមកI am afraid to cheat my teacher okay I am afraid to tell the truth to my parents ណាអញ្ចឹងស្រុកមកវិញ be afraid of or be scared of something ខ្លាចអ្វីមួយឧទាហរណ៍ថា I am afraid of ghosts ខ្ញុំខ្លាចខ្មោចមួយទៀតbe afraid or be scared to do something I am afraid to tell the truth to her ថាយើងអត់ចង់យើងខ្លាចឲ្យហ៊ាននិយាយពាក្យពិតទៅនាងណាទៅ girlfriend or boyfriend អញ្ចឹងអូខេចឹងសង្ឃឹមថាពាក្យពីរហ្នឹងយើងអាចប្រើឲ្យត្រូវនៅក្នុងភាសាអង់គ្លេស So this is all about today discussion. Thank you so much.